Logistics chỉ chìm núi đã trao khái chôn trên Hong Kong ban một cả lầnក្រុមហ៊ុនឯកជនចូលទីផ្សារពីហ៊ុនមានតម្លៃខ្លួនរាប់សែនលានដែលមូលហេតុខ្លះៗក៏បានស្នើខ្លួនចេញពីផ្សារពីហ៊ុនហុងកុង9រយៈពេល1ឆ្នាំក្រោយនៅថ្ងៃទី9ខែ11ឆ្នាំ2021ក៏បានបង្ហាញខ្លួននៅក្នុងផ្សារពីហ៊ុនហុងកុងម្ដងទៀតលេខកូដពីហ៊ុន91 37លេខកូដ91 37បើកលក់ជាផ្លូវការហេខៃររលហើយហេខៃហេកាត់ច្បាស់ហើយមែនទេហេប្រាប់ថានឹងចែក 20% ឲ្យទៅបុគ្គលិកគ្រប់គ្នាតម្លៃប័ណ្ណផ្សារភាគហ៊ុនថ្ងៃនេះ$168ជាង$4000 លានមែនទេដូចចែកពេកហើយតាមពិនគួរថែមឲ្យ 30% បានហើយនាយកដូចហៀសល់មិនប្រមាណនោះទេទោះខ្ញុំនៅសល់តែមួយហ៊ុនក៏មិនអីដែរសិទ្ធនៅលើដៃនៅក្នុងដៃខ្ញុំគឺជាអ្នកគ្រប់គ្រងធំជាងគេនៅក្នុងក្រុមហ៊ុនតាមនឹងចុះផុសចូលភ័យក្រុមហ៊ុនទៅលោកចៅមិននឹកខ្ញុំបានមើលអ៊ីមែលដែលលោកផ្ញើឲ្យកម្មការទាំងអស់លោកចង់លើកភាគហ៊ុនទាំងអស់ឲ្យទៅបុគ្គលិកពិតមែនទេតើមិញមកល្អហើយជួយមើលបន្តិចមកសេចក្តីប្រកាសនេះសរសេរបានល្អហើយនៅស្រាប់ខ្ញុំសិនក្រុមហ៊ុនទើបតែចូលផ្សារភាគហ៊ុនថ្ងៃនេះគ្រប់គ្នាសន្មតថាភាគហ៊ុនអាចកើនឡើង20ទៅ 30% លោកដឹងទេថាការសម្រេចចិត្តលោកនេះធ្វើឲ្យតម្លៃភាគហ៊ុនយើងធ្លាក់ចុះភ្លាមតម្លៃភាគហ៊ុនឡើងចុះជារឿងធម្មតាទេម្យ៉ាងទៀតការសម្រេចចិត្តខ្ញុំមានយុត្តិធម៌ហើយមានគុណធម៌ខ្ញុំមិនគិតថាមានបញ្ហាទេភាគហ៊ុនទាំងអស់គឺជារបស់លោកមិនស្ដាយខ្ញុំគ្មានសិទ្ធិហាមនោះទេតែបើលោកប៉ះពាល់ផលប្រយោជន៍អ្នកកាន់ភាគហ៊ុននោះខ្ញុំចង់ឲ្យលោកដឹងថាគណៈកម្មការគឺមានសិទ្ធិប្រើជំហានតាមផ្លូវច្បាប់ចំពោះការសម្រេចចិត្តលោកបានភាគហ៊ុននេះជារបស់ខ្ញុំចង់ឲ្យនរណាតាមច្បាប់គ្មាននរណាអាចជំទាស់ខ្ញុំបាននោះទេម្យ៉ាងទៀតលោកកុំភ្លេចថាខ្ញុំជាអ្នកគ្រប់គ្រងធំជាងគេនៅទីកន្លែងនេះលោកគ្រាន់តែជាគណៈកម្មការម្នាក់ដែលមានសិទ្ធិជំទាស់តែប៉ុណ្ណោះឯងតែលោកកុំភ្លេចថាខ្ញុំតំណាងហេរ៉ាញ់វត្ថុឆឹងហ្វុងចូលរួមគណៈកម្មការនៅជើសួរស្ដាប់នោះគឺខ្ញុំគឺស៊ឺតាមិញជាដៃគូជំនួយរបស់លោកក្រុមហ៊ុនពួយជើងទើបតែចុះកងត្រា3ឆ្នាំហើយទើបតែចាប់ផ្ដើមខ្ញុំខ្លាចលោកគ្មានលុយសងខ្ញុំមានលុយសងអត់3ឆ្នាំក្រោយលោកច្បាស់ជាបានដឹងហើយលោកចៅយើងសុទ្ធតែជាអ្នកគ្រប់គ្រងលោកគិតគូរដល់ប្រជាក្រុមហ៊ុនគឺជារឿងសំខាន់លោកឲ្យហេតុផលខ្ញុំបានទេថាហេតុអីបានជាលោកចែកលុយឲ្យបុគ្គលិកទាំងអ្នកពួកគេស៊ីប្រាក់ខែពួយជើងរាល់ខែពេលនេះអេម៉ាទៅហាប៊ីនប្រជុំជាមួយនឹងភ្ញៀវមែនទេមែនហើយចុះយ៉ាងម៉េចប៉ាផាំងជួយឆែផុនណាទីតាំងសន្តាគារអេម៉ានៅហាប៊ីនហើយក៏ជួយបិចម្ដងនេះផ្ញើទៅអេម៉ាផ្ញើបែបរហ័សបំផុតហេខៃនិយាយពិតទេចម្ងាយផ្លូវពីសិនចិនទៅហាប៊ីនប្រហែលជា3600គីឡូម៉ែត្រ
ក្រុមហ៊ុនផ្សេងហើយណាំងក៏ត្រូវប្រើពេលមួយថ្ងៃទើបអាចផ្ញើទំនិញទៅដល់ហាប៊ីនបានលោកគិតថា logistics ស៊ឺតាយត្រូវប្រើពេលប្រមាណ លោកចៅត្រូវការអ្វីដែរទៅ មិញនេះលោកសួរខ្ញុំថាហេតុអីបានជាខ្ញុំចែកភាគហ៊ុនឲ្យទៅបុគ្គលិកពេលនេះម៉ោង 5 ល្ងាចរបៀបដឹកជញ្ជូនរបស់ក្រុមហ៊ុនយើងប្រហែលជាផ្ញើបិញបណ្ដាំនេះទៅដល់ដៃអេម៉ាប្រហែលជាម៉ោង 12 យប់ហើយមើលទៅបើធ្វើបានខ្ញុំសូមដកសម្ដីឈប់លើកក្រុមហ៊ុនឲ្យបុគ្គលិក ហេខៃបិចម្ដាមនេះប្រើធ្វើតាមរបៀបដឹកជញ្ជូនយើងត្រូវឆ្លងកាត់ម្ដងចាស់ទំនិញ3កន្លែងបើកើតឧបទ្ទហេតុឡើងមកអាចនឹងបញ្ជូនទៅមិនទាន់ ស្ថិតលើអ្នកផ្ញើឲ្យបុគ្គលិកយើងស្រួលបន្តិចទៅកុំឲ្យខាតពេលប្រញាប់ទៅ លោកចៅចង់ធ្វើអ្វីឲ្យប្រកប ខ្ញុំចង់ឲ្យលោកទៅចាំទូរស័ព្ទពីអេម៉ាបើយឺតតែ1នាទីទុកថាខ្ញុំចាញ់ បានសម្រាប់ចឹងចុះ យ៉ាងមិនហើយហ្វាំងលោកស៊ឺថាមិនខ្លះគឺមិនព្រមឲ្យបោះចែកភាគហ៊ុនទេមែនទេ កំពុងឆ្លោះគ្នាមែនទេហេខៃឲ្យខ្ញុំផ្ញើតំណែងទៅអេម៉ានៅហាប៊ីនមុនម៉ោង 12 យប់នេះខ្ញុំនៅបញ្ញាប់ទៅរៀបចំ បើផ្ញើតាមរបៀបអាចនឹងមិនទាន់ណា យើងកំណត់ពេលទៅ airport សិនជិនរួចទៅហើយក្រុមហ៊ុនផ្សេងអាចគ្មានយន្តហោះ direct ទៅហាប៊ីនប្រើយន្តហោះផ្ទាល់ខ្លួនលឿនបំផុត មិនបានហេខៃប្រាប់ថាតំណែងនេះត្រូវធ្វើតាមរបៀបដឹកជញ្ជូនហាមលេងខ្សែលើសាមជួយខ្ញុំមើលឲ្យល្អចែកអញតេតឹងទៅប្រលានយន្តហោះឆែកមើលថាមានយន្តហោះ direct ទៅហាប៊ីនដែរទេសេតាតេតឹងបុគ្គលិកដឹកជញ្ជូនប្រាប់ថាពេលបានតំណែងឲ្យឆាប់រៀបចំលេខឡានវីអូបញ្ជាក់ប្រាប់បុគ្គលិកនៅហាប៊ីនពេលបានទទួលឲ្យត្រូវដឹកជញ្ជូនភ្លាមតំណែងនេះហាមយឺតជាដាច់ខាត អូខេ ចាំបានទៅការចំចេញពី logistics ស៊ើតាយយើងឆ្លុះគ្នាយ៉ាងខ្លាំងខ្ញុំនិយាយយ៉ាងច្បាស់ប្រាប់បុគ្គលិក 15,000 នាក់ស្មើនឹងបន្ទុក 15,000 បន្ទុកលោកចៅភាគហ៊ុនឲ្យទៅបុគ្គលិកមិនខុសពីយកដុំថ្មសង្កត់លើបន្ទុកក្រុមហ៊ុននឹងដើរយឺតហើយដល់ថ្ងៃមួយនឹងដើរលេងរួច លោកចាំបានទេថ្ងៃនោះខ្ញុំបាននិយាយថាម៉េចខ្លះចំនួនជារបស់មនុស្សបុគ្គលិក 150,000 នាក់តាមពិតទៅក៏មិនខុសអំពីលោកនិងខ្ញុំនោះដែរគ្រប់គ្នាជាចំណែកមួយនៃក្រុមហ៊ុនហេតុនេះពួកគេមិនបានផលប្រយោជន៍នៃភាពជោគជ័យទៅលោកយល់ស្របក៏ដោយមិនយល់ស្របក៏ដោយតាំងពីខ្ញុំបង្កើត logistics ស៊ឺតាយមកដល់ពេលនេះខ្ញុំជឿជាក់ថាមនុស្សមិនមែនបន្ទុកពួកគេគ្រប់គ្នាគឺជាញាតិវិញ្ញាណរបស់ក្រុមហ៊ុនយើងក្នុងនាមជាអ្នកជំនួយយើងមិនគួរមើលឃើញផលប្រយោជន៍ពង្រីកក្រុមហ៊ុនដែលគ្មានដែនកំណត់នោះទេពួកយើងត្រឹមតែជាមេដឹកនាំយើងត្រូវគ្រប់គ្រងចង្វាក់តាមទម្លាប់ដឹកនាំក្រុមហ៊ុនដើរទៅមុខម្ដងមួយជំហានPatrick ប្រាប់ទៅខាង airport ផងថាទំនិញទៅដល់ក្នុងរយៈពេលកន្លះម៉ោងទៀតមេត្រៀមការដឹកជញ្ជូនព្យាយាមរកវិធីលឿនបំផុតប្រាប់អ្នកដឹកជញ្ជូនខាងនោះពេលទំនិញទៅដល់ឲ្យឆាប់ដឹកជញ្ជូនទៅភ្លាម សែងរៀបចំលេខរៀងដឹកជញ្ជូនឲ្យនឹង ឡានទៅចេញទៅ សុងឈៀវត្រូវទៅរកចៅខៃឬអត់ គ្មានអីត្រូវទៅរកទេ កម្មការគ្រប់គ្រងបានទទួលអ៊ីមែលរបស់គេដឹងថាគេចង់ចែកភាគហ៊ុន 20% របស់ខ្លួនឯងឲ្យទៅបុគ្គលិកនាងធ្លាប់ជាប្រពន្ធរបស់គេនាងនិយាយតែមួយម៉ាត់បានផលជាងពួកយើងនិយាយ100ម៉ាត់ នឹងជាភាគហ៊ុនគេមិនបានធ្វើអីខុសច្បាប់មិនបានខុសច្បាប់ក្រុមហ៊ុនគ្មានអ្នកណាហាមគេចាត់ចែងទ្រព្យសម្បត្តិគេបានទេ ហើយប្រាប់តាមត្រង់ចុះចាស់នៅក្នុងក្រុមហ៊ុនជាមិត្តភ័ក្តិរបស់យើងទាំងអស់ពេលបានទទួលអ៊ីមែលឲ្យពួកគេនាំគ្នាទៅរកយើងពួកគេខ្លាចការសម្រេចចិត្តចៅខៃប៉ះពាល់ដល់តម្លៃភាគហ៊ុន អ្នកដែលបារម្ភពិតជាមិត្តភ័ក្តិលោកឬជាខ្លួនលោកពេលនេះអាខៃលេងហ្គេមធូធាជាមួយគ្នាតែអនាគតបុគ្គលិកទាំងអស់នឹងចូលទៅខាងគេតំណែងនាយកកាន់តែមានភាពរឹងមាំ ហេតុអីនាងព្រមឲ្យគេចែកលុយឲ្យបុគ្គលិកដោយមិនជំទាស់អញ្ចឹងនាងត្រូវហាមគេផងក្នុងនាមជាអ្នករួមហ៊ុនយើងជឿថាគេច្បាស់ជាស្ដាប់សម្ដីនាង មិនមែនខ្ញុំមិនចង់និយាយឲ្យនោះទេលោកស៊ីង
តែមកពីខ្ញុំដឹងថាចៅខៃជាមនុស្សបែបណាអ្វីដែលគេសម្រេចចិត្តហើយគ្មានអ្នកណាហាមបានឡើយ ភាគហ៊ុន 20% របស់បងបាចែកឲ្យពួកយើងបានម្នាក់ប្រមាណបើមានភាគហ៊ុននៅក្នុងដៃពួកយើងក៏ខ្លាចជាម្ចាស់ស៊ឺតាយដែរហើយ ទូកែស្រីគិតថាបានភាគហ៊ុនតិចតួចហើយមិនចាំបាច់ធ្វើការឬមួយយ៉ាងម៉េច ហេសែមហេតុអីទំនិញនៅស្ងៀម 20 នាទីមុនមានព្យុះព្រើតកកវិសប្រហារក្រុងហាមីនផ្លូវទៅកាន់ទីក្រុងត្រូវបានបិទបណ្ដោះអាសន្ន មិនទាន់ត្រឡប់ទេអញ្ចឹងទៅហូបបានជាមួយគ្នា មានព្យុះព្រើវេប្រហារក្រុងហាមីនផ្លូវទៅកាន់ទីក្រុងត្រូវបិទបណ្ដោះអាសន្នទំនិញយើងត្រូវឈប់គាំងបាយយប់នេះមិនបើកផ្លូវមិនម៉ោង 12 យប់ដឹកជញ្ជូនមិនដល់ទេ ខៃប្រាប់ខ្ញុំមកត្រូវធ្វើយ៉ាងម៉េចទើបលោកមិនលាឈប់ Stephen ខ្ញុំធ្វើការទីនេះ 5 ឆ្នាំហើយលោកក៏បានដឹងដែរខ្ញុំសម្រេចចិត្តហើយគ្មានថ្ងៃកែប្រែទេ ខ្ញុំដឹងថាលួងលោកមិនបានអញ្ចឹងជួយប្រាប់យើងផងបានទេថាក្រុមហ៊ុនផ្សេងឲ្យសំណើល្អជាងយើងឬមួយក៏អត់ទៅ ខ្ញុំចង់មានក្រុមហ៊ុនជារបស់ខ្លួនឯងខ្ញុំចង់បង្កើតមុខជំនួយក្នុងក្តីសម័យរបស់ខ្ញុំ រដ្ឋាភិបាលចិនពង្រឹងនយោបាយកែប្រែដែលមានតម្លៃ$45 លានហុងកុងស្មើនឹង 12% នៃ GDP ក្នុងប្រទេសក្នុងឆ្នាំ 2008 លោកគិតថាមានផលប៉ះពាល់អ្វីខ្លះ ការបាន 3 ឆ្នាំហើយខ្ញុំស្មានថាបងមើលខ្ញុំឡើងធុញហើយ រូបពិតអូនមកនៅក្នុង TV ទេត្រូវប្រាប់ជាងថតផងឲ្យថតមុខឆ្វេងច្រើនព្រោះថាមុខឆ្វេងស្អាតមែនទែន ខ្ញុំគ្មានអារម្មណ៍និយាយលេងជាមួយប្តីដែលទៅអត់ការងារធ្វើទេឈប់លាក់បាំងទៀតទៅថ្ងៃនេះខ្ញុំតាំងចិត្តមកចាំបងព្រោះចង់ដឹងថាមានផែនការអ្វីហើយនៅមានក្រុមហ៊ុនទទួលបងហើយហ៎ គ្មានទេ កុំប្រាប់ថាចង់រត្រែត ប្តីអូនមិនដែលគិតចង់រត្រែតនោះទេចាំអាយុ80សិនចាំគិតទៀត ហើយបងគិតយ៉ាងម៉េចឲ្យប្រកាសទៅ បងគិតថាចង់នាំអូនទៅទីនោះបន្តិចតោះចាំនៅទីនេះបានទេសំណាងឲ្យបងធួនមានកូនសោកុំអីចូលមកមិនបានទេចាំមិនបានទេពេលមុនអូនធ្លាប់មកអូហ្វីសលោកប៉ានោះ តាំងពីប៉ាស្លាប់ទៅបានលក់ក្រុមហ៊ុននេះឲ្យស៊ីងវិនហៅរួចហើយទីនេះខ្លាចជារបស់អ្នកផ្សេងហើយ បងចង់ទៅរកលពូស៊ីងទិញក្រុមហ៊ុនមកវិញហើយដូចឈ្មោះពីក្រុមហ៊ុនដឹកជញ្ជូនស៊ឺតាយទៅជា Logistics ស៊ឺតាយ ខ្ញុំមិនយល់ទេថាបងកំពុងគិតអីបងធ្វើនាយករងធនាគារជនជាតិចិនដែលអាយុតិចជាងគេ Stephen ប្រាប់ថា2ឆ្នាំទៀតបងនឹងបានធ្វើជាកម្មការតែសុកបងបោះបង់គ្រប់យ៉ាងហើយមកចាប់យកក្រុមហ៊ុនដែលគ្មានកម្រៃរបស់ប៉ាបងមិនសមហេតុផលសោះ ឆ្នាំ 2008 ចិនកែប្រែច្បាប់ប្រពៃណីថ្មីចិននឹងចាប់ផ្ដើមលូតលាស់ប្រព័ន្ធគ្រប់គ្រងមុខជំនួយ Logistics ពីឆ្នាំមុនប៉ាខកខានឱកាសនេះតែបងមិនចង់ខកទេ បងគិតថាបងភ្នែកមុតតែម្នាក់ឯងហ៎អ្នកវិនិយោគបរទេសនៅចិនសម្លឹងមើលសាច់ជ្រូកដុំនេះយូរហើយបងយកអីទៅដណ្ដើមគេពេលមកដល់ដៃបងនៅសល់តែឆ្អឹងប៉ុណ្ណោះ អូននិយាយត្រូវលុយយើងច្បាស់ជាចាញ់តែចំណុចល្អយើងគឺវានៅត្រង់នេះឯងចំណុចនេះព្រោះថាហុងកុងស័ក្តិសមជាកន្លែងពង្រីក Logistics ណា ដែលពូស៊ីងព្រមទិញក្រុមហ៊ុននេះទៅព្រោះគាត់ចិត្តដិតជាមួយប៉ាបងព្រោះកន្លងមកគាត់ទុកទីនេះជាគំនុំសម្រាមព្រោះអ្វីព្រោះគាត់មើលដឹងថាវាគ្មានអនាគត បាទណាពួកយើងកុំប្រកែកគ្នាបន្តទៀតអីបន្តិចទៀតអូននឹងយល់ខ្លួនឯងថាបងកំពុងតែធ្វើអី បងសម្លាញ់អូនដឹងថាបងពូកែតែអូនខ្លាចបងខាត់ពេលច្រើនឆ្នាំទៅទេយាយចុះយប់នេះអូនណាត់មិត្តញ៉ាំបាយបងទៅជាមួយអូនណាគេអាចមានជំរឿនដ៏ល្អឲ្យបង ណាគេ នាយកមណ្ឌលពាណិជ្ជកម្មអន្តរជាតិសៀជីនយ៉ាវគេកំពុងតែរក CEO ថ្មីបងជាអ្នកដែលគេបានមើលទង់ពេលអូនសម្ភាសពីលោកស៊ីគេនិយាយពីបងផងដែរគេគិតថាបងមានគុណសម្បត្តិនិងសមត្ថភាពអាចធ្វើបាន ផ្លូវរបស់បងរើខ្លួនឯងបានហើយ តែអូនជាប្រពន្ធបង
អូនមិនព្រមឲ្យបងលងខ្លួនឬផ្លូវខុសទេអូនណាត់លោកសៀហូបបាយម៉ោង 8 យប់អូនទៅស្ថានីយ៍វិញហើយចាំផ្ញើទីតាំងឲ្យ បងណែណាចូលមកដល់ហើយបងណែណា អូយណែ សុំទោស ដើរនៅគ្មានភ្នែកទេអត់ចេះមើល មិនអីទេលួចឲ្យហើយក៏រកទៀតបងចាំខ្ញុំណាបងធំណែណា អីទេអូនមិនដូចចៅវិញគឺចេះហៅឡើងពេនផងទៅគួរខ្លាចនៅល្មើលាក់លើមកដុកហ្មងយ៉ាអត់ហត់មិនខ្លាចណាស់ដល់មកដល់នឹងធ្លាក់ចុះមកអូយមិនណាគួរខ្លាច បងធំហេតុអីបានជាធ្វើបែបនេះបងធំ ពេលនេះទទួលមិនបានទេមានអ្វីផ្ញើសារតុងចាំតែតូនទៅវិញសូមអញ្ជើញខាងនេះបាទ សួស្តីលោកសៀ អ្នកនាងសុងឲ្យខ្ញុំសូមទោសផងព្រោះត្រូវប្រជុំនៅមណ្ឌលពាណិជ្ជកម្មយូរពេ មិ ក នអីទេ ឯណាលោកចៅ អូខ្ញុំទៅនិយាយទូរស័ព្ទជាមួយគាត់កំពុងមកខ្ញុំបើកវាញរួចហើយយើងមកផឹកបណ្ដាចាំបណ្ដាទៅ ហើយលោកស្គាល់នឹងស្លាប់ទេហ្នឹង គាត់ជាបងប្រុសខ្ញុំ ដឹងទេហេតុអីបានជាគេលោតទម្លាក់ពីលើអាគារមកព្រោះទៅរឿងស្នេហាឬក៏រឿងលុយកាក់ ក្រុមហ៊ុនខ្សែធនមានបំណុលច្រើនគាត់ឈឺថកែដល់ល្អតែមកពីធ្វើចំនួនមិនដាច់ខាតអាឡូអ្នកម៉ាក់ អាមិញ៉ាជួបបងប្រុសអញហើយនៅគេយ៉ាងម៉េចហើយហេតុអីមិនបើកទូរស័ព្ទ ទូរស័ព្ទអត់ថ្មម៉ាក់មិនចាំបាច់គិតច្រើនទេខ្ញុំជាមួយបងនឹងដោះស្រាយបញ្ហានៅក្រុមហ៊ុនអ្នកម៉ាក់ខ្ញុំចង់នៅហុងកុងជួយឃ្លាការងារនៅក្រុមហ៊ុនសិនមិនទាន់មានពេលត្រឡប់ទៅអាមេរិកវិញទេខ្ញុំនឹងថែខ្លួនណា អាខៃ លពូ មិនក៏មិនទេឲ្យលឿនជាងនេះបើពូប្រជុំដល់ថ្ងៃស្អែកមិនត្រូវចាំដល់ថ្ងៃស្អែកទៅហើយទេអី ចេញធូរជាក្រុមហ៊ុនធំហើយលោកនាយកចេញមកបានសម្រាប់ចិត្តខុសខ្ញុំមិនហ៊ានទទួលខុសត្រូវចំនួននោះទេ យូរឯតែមករកពូម្ដងទោះផ្អាកប្រជុំឬបានកម្រៃតិចតួចក៏វាមិនអីដែរអាខៃឯងដឹងទេថាពូប្រជុំរឿងអីដែរទៀត រឿងអីទៅ ពូសម្រេចចិត្តហើយក្រោយពីនេះពូនឹងរៀបចំទ្រព្យសម្បត្តិនៅក្នុងក្រុមហ៊ុនសាជាថ្មី ហើយពូនឹងយកចំណែក 2/3 ដើម្បីទៅវិនិយោគជាមួយនឹងជំនួយហិរញ្ញវត្ថុហើយនឹងរំសាយផ្នែកដែលមិនបានកម្រៃឬក៏បានកម្រៃតិចតួចចោលទាំងអស់តែម្ដង លពូគឺច្បាស់ហើយនៅសុកសងកនចំណាយទុនច្រើនយ៉ាងនេះនៅក្នុងផ្សារភាគហ៊ុនបើកើតហេតុដូចពីឆ្នាំមុនកើតវិបត្តិហិរញ្ញវត្ថុវាច្បាស់ជា អ្នកជំនួយណាក៏គេបានដឹងដែរថាហានិភ័យខ្ពស់ផលតបស្នងក៏បានច្រើនដែរអាខៃឯងរៀនខាងសេដ្ឋកិច្ចឯងគួរតែដឹងថាឧស្សាហកម្មហួសសម័យទៅហើយនេះជាសម័យអីទៅហើយពេលនេះគឺជាសម័យអចលនទ្រព្យហិរញ្ញវត្ថុនិងទីផ្សារភាគហ៊ុនណា ខ្ញុំបានមើលឆ្ងាយដូចជាលពូទេ ឯងអាចធ្វើបានឯងប្រកែប៉ុណ្ណាពូអាចដឹងច្បាស់ណាស់អត្រូវហើយព្រឹកមិញទើបបានដំណឹងមក
ឯងលាឈប់ពីធនាគារហើយមែនដែរទៀតប្រសើរណាស់សម្រាប់សិនទៅបាត់ហត់ហើយចាំមកជួយការងារពូឯងចង់បានតំណែងអីបានប្រាក់ខែប្រមាណគិតប៊ូណឺសយ៉ាងម៉េចឯងប្រាប់ពូមកចុះអូខេ អរគុណលោកពូខ្ញុំបានរៀបចំផែនការទុកទៅហើយខ្ញុំចង់ទិញក្រុមហ៊ុនដឹកជញ្ជូនស៊ឺតាយប៉ាខ្ញុំមកវិញហើយគ្រប់គ្រងខ្លួនឯង មិញនេះពូទើបតែប្រាប់រួចហើយឧស្សាហកម្មហួសសម័យហើយតែនេះឯងចង់បើកក្រុមហ៊ុនដឹកជញ្ជូនឯងគិតច្បាស់ហើយ ខ្ញុំសូមអរគុណដែលលោកពូទិញក្រុមហ៊ុនប៉ារបស់ខ្ញុំទុកដូចជាខ្ញុំមានសាច់មួយស្លឹកនេះអញ្ចឹងខ្ញុំដឹងថាតួលេខមិនគ្រប់គ្រាន់ទេចំនួនដែលខ្វះខ្ញុំនឹងរំលោះសងតាមក្រោយចឹង ពេលពូទិញក្រុមហ៊ុនប៉ាឯងកន្លងមកពូមិនបានទៅប៉ះពាល់នោះទេព្រោះពូដឹងច្បាស់ថាធ្វើក្រុមហ៊ុនដឹកជញ្ជូនគឺជាលុយញើសឈាមមិនសមនឹងឲ្យចំណេញពេលវេលានោះទេអាខៃឯងកុំចំណាយពេលអីម្យ៉ាងទៀតមុខចំនួនដឹកជញ្ជូនមិនអាចស៊ូក្រុមហ៊ុនក្រៅប្រទេសនឹងចិនបាននោះទេ តែលោកពូទើបនិយាយមិននេះថាហានិភ័យខ្ពស់ផលកម្រៃកាន់តែច្រើនកុំបារម្ភអីលោកពូខ្ញុំជឿជាក់ថាក្នុងរយៈពេល5ឆ្នាំស៊ឺតាយនឹងចូលផ្សារពីហ៊ុនក្នុងពេល10ឆ្នាំខ្ញុំនឹងធ្វើឲ្យវាក្លាយទៅជា Top 10 Logistics របស់សកលលោក ពូជឿជាក់លើឯងអាចធ្វើបានអញ្ចេះចុះលុយប៉ុណ្ណឹងបានហើយមិនចាំបាច់ពូទៀតទេស្អែកពូនឹងឲ្យធនាគារបកគលក្រុមហ៊ុនដឹកជញ្ជូនស៊ឺតាយឲ្យឯងវិញចុះ អរគុណហើយលោកពូ បងសំឡាញ់ហេតុអីបាត់ទូរស័ព្ទបងមិនមកពិតមែនទេបងមកដល់ណាហើយលោកសៀចិត្តមកដល់ហើយណាតែមករកអូនវិញផងបានទេសាក់មកស្ដាប់សំណើដែលលោកសៀផ្ដល់ឲ្យសិនក៏បានថាមិនត្រូវបងនឹងបដូរចិនលោកសៀមកដល់ហើយអូនជួយបន្លាយពេលសិនបងបញ្ញាប់មកនៅឯណាឲ្យប្រកាសទេលោកសៀចាំបងឡើង1ម៉ោងហើយណាមិនបាច់មកទេលោកសៀទៅវិញហើយខ្ញុំថាយើងពីរនាក់បែកគ្នាមួយរយៈសិនទៅឲ្យពេលគ្នាបានត្រេះរីថាគួរដើរទៅបន្តជាមួយគ្នាទេរំខានសូមមកកែទៀតបានទេ សូមទោសផងអស់ម៉ោងទទួល order ហើយ ខ្ញុំសូមផឹកមួយកែវទៀតតែមួយកែវខ្ញុំទៅហើយ សល់ជាប់ដល់បន្តិចបន្តួចសង្ឃឹមថាមិនស្អប់ខ្ពើម អរគុណ រំខានផងជួយបើកភ្លេងបន្តិចឲ្យបានទេពួកយើងមិនអង្គុយយូរទេ Full season All season លោកក៏ចូលចិត្ត Antonio ដែរ ថាទស្សនិកជនបានសង្កេតឃើញហើយពេលខែមុនមានក្រុមហ៊ុន Logistics ដែលបង្កើតឡើងនៅហុងកុងប្រើរយៈពេលត្រឹមតែ3ឆ្នាំក៏បានចូលទីផ្សារភាគហ៊ុនបុគ្គលដែលសាងភាពអស្ចារ្យលើកនេះគឺភ្ញៀវពិសេសរបស់យើងលោកចៅខៃសួស្តីលោកចៅ បាទសួស្តី ខ្ញុំចង់សួរថាហេតុអីទើបលោករើសយកមុខជំនួញ Logistics Logistics ស៊ឺតាយជារបស់ប៉ាខ្ញុំដែលខូចទៅហើយពេលមុនគាត់ឧស្សាហ៍ប្រាប់ខ្ញុំក្រោយការបដិវត្តសេដ្ឋកិច្ចចិនហើយក្រុងនៅចិនគឺអភិវឌ្ឍយ៉ាងឆាប់រហ័សក្រុមហ៊ុនដឹកជញ្ជូនត្រូវតែជាចំណែកយ៉ាងសំខាន់ព្រោះថាវាតភ្ជាប់ជាមួយគ្រប់ក្រុងគ្រប់ស្រុកហើយនិងគ្រប់គ្នាទៀតផងតាមពិតទៅខ្ញុំគ្រាន់តែ
កំពុងដើរតាមផ្លូវដែលប៉ារបស់ខ្ញុំដើរមិនទាន់ដល់ ការអភិវឌ្ឍរបស់ Logistic ស៊ឺតៃបានធ្វើឲ្យគ្រប់គ្នាឃើញច្បាស់ហើយខ្ញុំជឿថាលោកចៅក៏ត្រូវចំណាយពេលនិងកម្លាំងចិត្តឲ្យមុខជំនួញរបស់ខ្លួនឯងខ្ញុំចង់សួរលោកថាផ្លូវដែលលោកជ្រើសរើសបានធ្វើឲ្យរបស់ខ្លះបាត់ទៅលោកសោកស្ដាយទេ ប្រកាសជាមានវាខ្លាចជាអតីតកាលទៅហើយគ្មានភាពចាំបាច់រំលឹកទេ ប្រាប់ផ្នែកកាត់តឲ្យកាត់ត្រួសសិនត្រូវផ្សាយពាណិជ្ជកម្មយប់នេះ ចា នាងទៅធ្វើការមុនចុះខ្ញុំទៅតាមក្រោ ចា យមិនឆាប់ត្រឡប់សិនចិនទេអេ ត្រូវមុននេះហូបបាយជាមួយនឹងពួកម្ចាស់ធនាគារលើថាមានស្ថិតមួយក្រុមកំពុងចូលហ៊ុនគ្នាធ្វើចំនួនហិរញ្ញវត្ថុលើថាអ្នកដែលជាមេខ្លោងអត់ទាញជាអ្នកនិយាយព័ត៌មានស្រីនាងអាចស្មានដឹងទេថាជានរណាគេ គឺខ្ញុំលោកដឹងច្បាស់ហើយសម្ភារលោកថ្ងៃនេះជាការសម្ភារលើកចុងក្រោយរបស់ខ្ញុំស្អែកខ្ញុំលាឈប់ពីស្ថានីយ៍ហើយយ៉ាងម៉េចដែរមានអ្វីចង់ណែនាំទេ បើខ្ញុំមិនយល់ស្របនាងក៏មិនធ្វើដែរ វ៉ាវលោកជានាយកក្រុមហ៊ុនជោបសាភិហ៊ុនហើយណាពាក្យណែនាំរបស់លោកយ៉ាងណាខ្ញុំត្រូវពិចារណាស្រាប់ហើយ ជាដំបូងអរគុណដែលផ្ដល់កិត្តិយសខ្ញុំគិតថាតាមបណ្ដាញរបស់នាងជឿថាមិនយូរប្រហែលក្រុមហ៊ុនចំនួនហិរញ្ញវត្ថុចូលហ៊ុនរបស់នាងនឹងក្លាយជាលេខ1នៅអាស៊ី សូមឲ្យដូចមាត់លោកចា បើក្រុមហ៊ុនខ្ញុំសូមខ្ចីលុយក្រុមហ៊ុនរបស់នាងហាមបដិសេធណា បានឈប់និយាយហើយសូហ្វឺចាំនៅខាងក្រៅ យើងលែងគ្នាទៅមនុស្សពីរនាក់ឡានមានតែមួយគ្រឿងហើយមានគោលដៅខុសគ្នាត្រូវតែមានម្នាក់ចុះពីឡាន ឲ្យមេធាវីត្រៀមឯកសារឲ្យទេមកប្រាប់បងចុះ ការប្រជុំអេបិចយកជាផ្លូវការលើកទី22រៀបចំឡើងនៅពេលកាំងជាផ្លូវការហើយជាលើកទី2ដែលរៀបចំនៅចិនក្នុងជុំ13ឆ្នាំគិតថាអភិបាលហុងកុងនឹងផ្ដោតលើបញ្ហាពាក់ព័ន្ធនឹងការបើកកំពង់ផែហូកាំង លោកចៅចតសិនលោកចៅ លោកចៅខ្ញុំស្គាល់ក្មេងស្រីម្នាក់នេះគេចូលមករកនៅក្រុមហ៊ុនច្រើនដងមកហើយខ្ញុំឮថាគេចង់សុំធ្វើ brand ឆៃរបស់ក្រុមហ៊ុនយើងលោកមិនចាំបាច់ខ្វល់នឹងគេទេ ណែនាងធ្វើស្អីនាងហ្នឹងចេះបើកម៉ូតូដែរទៀត សុំតើផងសុំតើលោកចៅ នាងដឹងទេនាងធ្វើអញ្ចឹងវាមានគ្រោះថ្នាក់ខ្លាំងណាស់ណា សុំតើផងលោកចៅតាមពិតខ្ញុំទៅរកលោកនៅក្រុមហ៊ុនហើយតែអ្នកខាងនោះប្រាប់ថាលោកទៅហុងកុងមិនដឹងមកវិញនៅពេលណាឲ្យខ្ញុំទៅលេខទូរស័ព្ទឲ្យចាំតាក់ទៅមកវិញខ្ញុំចាំឡើងអស់3ថ្ងៃហើយ អ្នកនាងមានការជាមួយខ្ញុំហ៎ មិនបាយហើយអ្នកនាងទេហើយហ្វាំងបានហើយ អ្នកនាងហ្វាងមានការជាមួយខ្ញុំ ដែលខ្ញុំមកតាំងចិត្តមកនិយាយចំនួនជាមួយលោកខ្ញុំធ្វើការងារដឹកអីវ៉ាន់ខ្ញុំជា franchise logistic យីគួងចង់ដើរមកធ្វើក្រុមហ៊ុនជាមួយលោក នាងជាមួយយីគួងមិនស៊ីខ្សែគ្នាទេ តាមពិតខ្ញុំមិនចង់និយាយដល់នរណាទេតែក្រុមហ៊ុននេះមានបញ្ហាច្រើនណាស់ខំហើយថាំងនៅស្រុកខ្វាំងតុងតូចប៉ុនគ្រាប់សណ្ដាច់បាយក៏ថាបានតែនៅក្នុងខំតូចតែប៉ុណ្ណឹងមាន franchise 3កន្លែងបាននរណាមានលុយបង់ថ្លៃ franchise ពួកគេទទួលទាំងអស់ហើយចុងក្រោយ franchise ក៏ត្រូវឆ្លោះគ្នាយូរទៅកាន់តែបញ្ចុះតម្លៃដឹកលោកដឹងទេពេលនេះអ្នកដឹកអីវ៉ាន់បានថ្លៃដឹកមួយកញ្ចប់តែ30សេន តាមពិតទៅហេតុផលអ្វីមិនសំខាន់ទេឲ្យតែនាងចូលលក្ខខណ្ឌ franchise ពួកយើងនាងស្នើរឿងជាមួយបុគ្គលិកយើងចុះ ខ្ញុំដឹងប៉ុន្តែក្នុងលក្ខខណ្ឌ franchise របស់លោក
មានមួយចំណុចដែលខ្ញុំធ្វើមិនបានថ្លៃ franchise 5សែនខ្ញុំឲ្យពាក់កណ្ដាលសិនបានទេនៅខ្វះខ្ញុំនឹងរំលោះសងក្នុងរយៈពេលកន្លះឆ្នាំ បើខ្ញុំព្រមវាអយុត្តិធម៌ចំពោះ franchise ផ្សេងទៀត អត់ទេខ្ញុំមិនយកប្រៀបលោកចៅទេខ្ញុំសូមសន្យាកន្លះឆ្នាំនេះខ្ញុំនឹងធ្វើឲ្យមានលេខ0 3ដងការរេគុណស្មើ0យឺតយ៉ាវស្មើ0បើខ្ញុំធ្វើមិនបានឲ្យលោកផ្ដាច់កងត្រាចោលភ្លាមខ្ញុំនឹងចេញពីសង្គមនេះ ផ្ញើលេខទូរស័ព្ទទុកនៅក្រុមហ៊ុនហើយមែនទេសូមយកទៅគិតមើលសិនទៅហើយចាំទេ5 ចាល្អណាស់សំណាងល្អណាស់ចេញឡើងទៅលោកចៅឆាប់សិនលោកចៅជួនជាខ្ញុំធ្វើនំតាកោលោកសាក់ភ្លុកមើលទៅ អរគុណ ខ្ញុំចាំលោកទេមកវិញណា អូខេបងទួនចេញឡើងទៅ បងមករយៈនេះមិនឃើញនៅផ្ទះនាងដឹកអីវ៉ាន់ នាំគ្នាសម្រាប់ចាប់ពីពេលនេះទៅយើងនឹងចូលរួម franchise logistics ទៅ រុកហើយងាប់ហើយអាមួយមកវិញហើយហ៎ ខ្ញុំមកវិញហើយ ម៉ាក់បងមកវិញហើយយ៉ាងម៉េចដែរជួបលោកចៅដែរអត់ កំព្រួយអីបងនិយាយជាមួយលោកចៅរួចហើយមុននេះនិយាយគ្នានៅវិថីពេនហើយឡើងយូរទៀត លោកចៅចូលព្រមទទួលថ្លៃ franchise ជាងពាក់កណ្ដាលទីនឹង គាត់មិនកាន់ជាព្រមតែមិនគួរមានបញ្ហាទេស្អែកទម្លាក់ផ្លាកចុះមកតាតៃយើងនឹងកាត់ផ្ដាច់ពេកក្រុមហ៊ុននេះ ចាំដល់ស្អែកធ្វើអីសៀវហុងស៊ីយ៉ុងទម្លាក់ចុះមកកុំគិតតែហូបយកឧបករណ៍មក អាមួយផឹកតែសិនទៅបើឯងជាមួយនឹងបោះតកោចៅនិយាយត្រូវគ្នាអញ្ចឹងចេះចោះប្រាប់គាត់ថានៅខ្វះមិនចាំបាច់យកនោះទេ លោកពូធ្វើជំនួញត្រូវតែមានសច្ចៈមិនគួរយកប្រៀបគេបែបនេះទេម្យ៉ាងទៀតខ្ញុំរៀបផែនការសហការជាមួយនឹងសឺតែរយៈពេលវែងបើយើងធ្វើបានល្អគេអាចយកបុគ្គលិកបន្ថែម ណែជប់សិនមិនបានធ្វើជាលីលាអសរបើលោកចៅមិនព្រមនឹងគិតធ្វើយ៉ាងម៉េចទៅម៉ែវាប្រាប់កូនឲ្យទម្លាក់មក ហើយយ៉ាប៉ាគាត់ជានាយកក្រុមហ៊ុនធំមិនយកប្រមិនបានប៉ាជាមួយពូលេងអុករួចឲ្យប្រមូលទុកផងណាយប់នេះខ្ញុំនៅចាំលោកចៅទេមក បានចង់លេងបន្តទៀតទេជប់ផ្ទះហូបបបរសណ្ដែកទៅនៅលេងទៀតដែរ ខ្ញុំមើលនៅក្នុងអ៊ីនធឺណិតចិត្តមជ្ឈមណ្ឌលពាណិជ្ជកម្មណានស៊ឿនបើកហាងលក់សាច់អាំងថ្ងៃណាមិនធ្វើ OT គិតនាំគ្នាទៅភ្លក់បន្តិចហ៎ ទៅពេលនេះក៏បានដែរ ណែយើងជីសានឲ្យកាហ្វេមកនេះមក តាមពិតទៅពួកឯងធ្លាប់គិតដែរទេថាហេតុអីបោះជួលពួកយើង4នាក់ដែលទៅរៀនចំគ្មានបទពិសោធន៍មកអង្គុយកៅអីនេះគឺធ្វើឲ្យកូនចៅរបស់ខ្ញុំគិតថាជាសាច់ញាតិរបស់បោស អ្នកណាទៅដឹងទៅសួរបោះខ្លួនឯងទៅ ខ្ញុំក៏សួរដែរពួកឯងចូលមកមិនទាន់បាន3ខែទេខ្ញុំឃើញពួកឯងធ្វើ OT រាល់យប់ហូបសោះវិញសឹងទៅរាល់យប់ខ្ញុំត្រូវឡើងប្រាក់ខែឲ្យពួកឯងហើយ ខ្ញុំក៏ចង់ខ្ជិលដែរតែមិនរួមការងារធ្វើការដល់យប់មិនព្រមទៅផ្ទះឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅ ព្រះហើយបងមិញនេះពួកយើងឆ្ងល់ថាហេតុអីក៏បងជួលក្មេងទៅរៀនចាប់ដូចជាពួកយើងមកធ្វើជាមេផ្នែក ហេតុអីមែនទេពួកឯង4នាក់រៀនចំសាកលវិទ្យាល័យដោយអាហារូបករណ៍របស់សឺតែមែនទេនៅចាំបានទេលក្ខខណ្ឌនៅក្នុងការទទួលអាហារូបករណ៍ជាស្អីក្រោយពេលដែលពួកឯងរៀនចប់គឺត្រូវធ្វើការក្នុងក្រុមហ៊ុនយ៉ាងតិច3ឆ្នាំក្រុមហ៊ុនចំណាយលុយជំរុញពួកឯងយូរណាស់មកហើយអញ្ចឹងសាកគិតមើលទៅក្រុមហ៊ុនគួរតែជួលពួកឯងមកធ្វើជាបុគ្គលិកដឹកអីវ៉ាន់ធម្មតាទេតាមពិតទៅជំនួយក៏ដូចគ្នានឹងមនុស្សដែរត្រូវមានការផ្លាស់ប្ដូរពួកឯងប្រៀបដូចជាពលឺថ្ងៃពេលម៉ោង8ម៉ោង9នៅសល់ជារបស់ពួកឯងទាំងអស់តោះយើងទៅរកអីក្តៅហូបវិញទៅល្អជាង ចាបង បោះ ហៅឡូបូសលោកទូកុងតឺន័រទៅតាលៀងចុះកប៉ាល់មិនបានទេ
ធុងប្រេងរបស់កប៉ាល់នេះមានជ្រាបប្រេងពួកយើងកំពុងតែឲ្យជាងនឹងពិនិត្យមើលទៅហើយប៉ុន្តែស្អែកក៏ចេញកប៉ាល់មិនបានដែរ អញ្ចឹងស្អែកមានកប៉ាល់ទៅតាលៀងដែរទេ កប៉ាល់ដែលទៅតែលៀងលឿនបំផុតក៏ខានស្អែកដែរហើយតែក៏ពេញអស់ទៅហើយ លោកជួយសួរជាងឲ្យផងបានទេថាព្រឹកស្អែកអាចជួសជុលរួចទេ ខ្ញុំសួរឲ្យបានប៉ុន្តែប្រហែលជាមិនអាចទៅរួចទេ ប្រើកប៉ាល់មិនបានក៏ប្រើយន្តហោះទៅ មុននេះខ្ញុំតែទៅសួរជាងហោះហើរហើយជាងហោះហើរទៅតាលៀនសប្តាហ៍នេះមានទំនិញពេញអស់ហើយ អញ្ចឹងរកអ្នកបើកឡានទៅទាំងពីរទូទៅ ខ្ញុំឆែកធេរកាហើយចាប់ពីស្អែកទៅតាលៀងគឺនឹងមានព្រិលធ្លាក់3ថ្ងៃជាប់គ្នាត្រូវបិទ highway ច្រើនកន្លែងទៀតផងដល់ទំនិញទៅដល់3ថ្ងៃមិនបានទេអរគុណណា បោះទំនិញជើងនេះប្រហែលជាទៅដល់តាលៀងមិនទាន់ពេលកំណត់អាចនឹងយឺតពេល2 3ថ្ងៃទៀតណា ព្រឹកស្អែកពួកឯងបញ្ជូនទំនិញទៅកាន់ពលានយន្តហោះទៅណាខ្ញុំមកយន្តហោះដឹកទំនិញចេញដំណើរម៉ោង10ព្រឹក Boss រឿរាល់ហើយខ្ញុំរកមនុស្សទៅទទួលទូកុងតឺន័រនៅកំពង់ផែព្រឹកស្អែកទុករួចហើយអរគុណយប់ជ្រៅទៅសម្រាប់ចុះយ៉ាងម៉េចមានអ្វីចង់និយាយជាមួយខ្ញុំតាមពិតទៅធ្វើជំនួយ logistics ពេលខ្លាំងបញ្ជូនទំនិញយឺតមួយថ្ងៃពីរថ្ងៃជារឿងធម្មតាមិនចាំបាច់ត្រូវមកយន្តហោះដឹកទៅទេ logistics ស្ទើរពួកយើងមិនដូចគូប្រជែងផ្សេងនោះទេពួកយើងធានាដែលយឺតយ៉ាវស្មើ0របស់បាត់ស្មើ0ការរិះគន់ស្មើ0យើងធ្វើចំនួនខាតដើមតិចតួចមិនអីទេហើយអ្វីដែលសំខាន់នោះគឺកុំឲ្យខូចឈ្មោះតែយល់ទេចំនួនយើងមានតម្លៃបំផុតគឺថាពាក្យថា logistics ស្ទើរខ្ញុំជាប្រធានរងគ្រប់គ្រងការដឹកជញ្ជូនខ្ញុំដឹងច្បាស់ថាការដឹកជញ្ជូនមានច្រើនកត្តាតែយើងក៏មិនអាចមកយន្តហោះរាល់លើកបាននោះដែរឯងនិយាយត្រូវខ្ញុំកំពុងតែចង់ប្រាប់ឯងថា logistics ស្ទើរយើងគឺមានយន្តហោះជារបស់យើងប្រកាសណាថាមានយន្តហោះផ្ទាល់ខ្លួនត្រូវប្រើទុនច្រើនណាស់តែវាមិនសំខាន់ទេព្រោះត្រូវធ្វើឲ្យអតិថិជនយើងដឹងថារបស់ដែលពួកគេប្រគល់ឲ្យយើងដឹកជញ្ជូននោះវាមិនយឺតសូម្បីតែមួយថ្ងៃគេហៅថាសច្ចៈខាងជំនួញខ្ញុំយល់ហើយត្រូវហើយមានអារម្មណ៍ថា boss គឺមិនទាន់បានហូបអ្វីទេខ្ញុំទៅទិញសាំងវិចជូនម្ដុំល្អអរគុណណាមិនចាំបាច់ក៏បានខ្ញុំមានរបស់ហូបហើយអញ្ចឹងខ្ញុំទៅសិនហើយណាសែមស្អែកជួយទៅទីនោះឲ្យបន្តិច សូមទោសផងមិនដឹងថានាងខ្វាងនៅដែរទេ ខ្ញុំនេះហើយ ខ្ញុំវ៉ាងជាឈឹងមកពីលោកជឿសេចស៊ឺតាយលោកចៅឲ្យខ្ញុំបរននាង លោកចៅឲ្យលោកម្រកខ្ញុំអី បាទខ្ញុំយកអានេះមកឲ្យ មកក៏ឲ្យលើខ្ញុំច្រើនម្លេះ សាស្ត្រាបុត្រទៅសួស្តីនាងខ្វាងចៅខៃនិយាយរឿងនាងចង់ធ្វើបែនឆាយ logistics ស៊ឺតាយខ្ញុំគិតច្បាប់ទៅហើយសូមទោសផងណាបែនឆាយទាំងអស់គឺត្រូវធ្វើតាមច្បាប់របស់ក្រុមហ៊ុនគ្រប់បែនឆាយត្រូវបង់លុយ5សែនស្មើគ្នាមិនអាចអានដុល្លារឲ្យនាងតែម្នាក់ឯងបានទេតែខ្ញុំយល់ពីសភាពរបស់នាងច្បាស់ដូច្នេះរឿងនេះគឺមិនបាននិយាយជាមួយនាងក្នុងនាមជានាយករបស់ logistics ស៊ឺតាយសាយនេះខ្ញុំឲ្យសែមយកមកឲ្យនាងខ្ញុំឲ្យនាងខ្ចីលុយនេះគឺក្នុងនាមផ្ទាល់ខ្លួននៅចាំពាក្យដែលខ្ញុំសន្យាបានមែនទេ03ដងខ្ញុំសង្ឃឹមថានាងអាចធ្វើបានអស់ត្រូវហើយនំតាកូរសជាតិល្អណាស់
អរគុណហើយក ុំបារម្ភអីលោកចៅខ្ញុំប្រកាសជាធ្វើបានហើយខ្ញុំនឹងសងលើជន់លោកវិញតាមពេលកំណ នេះ ត់ ជាคลิปសម្លេងទេដែលនាងហ្វាំងហ្វាំង តាតៃយើងជាមិត្តរួមការងារហើយ មែនណា បងសែម នាងហ្វាំងហ្វាំងជួយណែនាំផងណា អរគុណហើយអរគុណ មួយខែក្រោយមកមនុស្សតកោស៊ឺប្រកែដល់ម្លឹងគឺខ្ញុំមិនដែលឮលោកពូសរសើរនរណាបាននេះទេ ក្រៅពីឯងទៅជាគេម្នាក់ទៀតដែលយើងចង់ឲ្យនៅជួយការងារតែគេបដិសេធ3ឆ្នាំមុនគេនៅគ្រប់ជីងធូពីបុគ្គលិកលក់ខ្លាយជាទីប្រឹក្សាការងារដែលធ្វើមួយឆ្នាំនេះជួយយើងរៀបចំចំនួនរបស់ក្រុមហ៊ុនបែងចែកបង្កើតថ្មីហើយលក់ចេញទៅឯងដឹងដែរទេថាចំនួនដែលជាសម្រាមនៅក្នុងដៃរបស់យើងពេលទៅនៅក្នុងដៃគេក៏ខ្លាយជាមានតម្លៃមហិមា ដឹងទេហេតុអីបានចេញពីគ្រប់ជីងធូ គេមិនបានឲ្យចម្លើយទេយើងមិនចង់ឲ្យមាសប្រាក់ហូរចេញយើងប្រាប់ឲ្យគេទៅរកឯងនៅសិនចិនថាមិនត្រូវមនុស្សប៉កែអាចហាមមនុស្សប៉កែបាន ឆ្នាំ2010 លោកឈ្មោះអី ចុះលោក ស៊ឺតាមីង ចៅខៃ